1ចាប់ផ្ដើមគូមានបណ្ឌនាចាប់ពីគូទី1ឆារិបាទឆារិខៀវហើយសុផាតក្រហមបាទអ្នកបាត់ដបងប៉ះយើងនេះបាត់ដបងចូលមកដល់តវាយហើយណាបាទអេលោកអាឆ្វេងមកមួយទៅមើលបាទដើរចូលពីពៅឆារិកូនសិស្សរបស់លោកគ្រូតាឈុតសេរីអូយមុខឌឺណាស់ណាសុផាតកាប់តឡាទៅវិញទៅមកអេញាក់កាប់តឡាឆ្វេងមកមួយទៅមើលតើធាក់អាស្រាប់ពីពៅឆារិបាទសិស្សប្អូនរបស់ឈុតសេរីបាត់ផងបាទទាត់ជើងក្រោមពីឆារិអា មកសម្ផាត់ឬកាប់តឡាឆ្វេងដកមកមួយដើរចូលធាក់ស្ដាំចូលមកមួយកាប់តឡាស្ដាំមកទៀតកាប់តឡាឆ្វេងសមកវិញដើរចូលពីបើចារិអាសុផាត់រៀងថយពេកដែរបាទផងសុផាត់អាវ៉ៃទាត់ជើងក្រោមដើរចូលទាត់ជើងក្រោមសមកវិញពីបើចារិបើចារិដេញទាត់ហើយដេញពីបើចារិដើរចូលដើរចូលចូលពីបើចារិទាត់ជើងក្រោមហេចង់គេផ្ដួលទឹកទី1ចង់ផ្ដួលទឹកទី1ដូចនេះលោកអាស្ដាំមកមួយបាទ ដើរចូលពីពើចរិតទៅលើផលសផាតនៅជាញាក់ដើរចូលញាក់ដើរចូលមកមួយមួយទាត់ជើងក្រោមថយផុតដើរចូលទៅទៀតដើរចូលកាប់តឡាស្រាមមួយកាប់តឡាឆ្វេងកាប់តឡាស្រាមសមួយដូចគ្នាបាទផ្ដួលទឹកមួយមិនបាត់រៀនបដូរផងហ្នឹងបាទវាយដើរចូលពីពើចរិតកាប់តឡាស្រាមមកមួយដេញចូលកាប់តឡាឆ្វេងផុតកាប់តឡាស្រាមសមកមួយទៀតយ៉ែលោកកញ្ញាកណ្ដាលទាញមកកណ្ដាលវាយបុកបាទប៉ះដៃគ្នាមកមួយសិន ដេញចូលពីពៅឆារីទាត់ជើងក្រោមពីផលសុផាតអាយ៉ាឌឺឌឺណាឌឺទាត់ជើងក្រោមផុតនៅទីយ៉ាក់ដើរចូលចាប់តឡាស្រាប់លោកស្រាប់សមកមួយទៀតបាទពីផលសុផាតយ៉ាក់ដើរចូលទម្រង់ល្អណាស់ណាពៅឆារីនេះបាទទាត់ជើងក្រោមចាប់តឡាឆ្វេងមកមួយទៀត ចប់ ច ទឹកទី ប់ទឹកទី 1 1បាទស្ទាប ទី បាទឥឡូវទៅចូលមកដល់ការប្រកួតបាគូពិសេសបាគូទី1ទឹកទី2ហើយលោកគ្រូអញ្ញាកដាលលោកគ្រូសានវាសនាបាទប្រាប់បងប្អូនកុំថយណាបាទកុំថយមកឲ្យដឹងតែមកបាទមកដឹងតែមកពោឆរិជាទាត់ជើងក្រោមមួយអត់ទាត់ជើងក្រោមសងវិញរបស់ផលសុផាតចាប់អោបចាប់អោបមកទឹកមាន12នាទីទេបាទអញ្ចឹងអានេះយើងមានមកទឹកមាន2នាទីមាន2គូបាទគូ1និងគូ5ជាខ្ញុំទាត់ជើងក្រោមមួយសិនអា របស់អពោជរិដើរចូលណែផលសផាតអាដែលគេហៅថាធ្វើឲ្យត្រឡប់ទៅទឹកទី1ទៅលើគូប្រកួតតែថយច្រើនជាងវ័យឥឡូវចាប់ជាប់កន្លែងនេះបាទពុកម៉ែបងប្អូនកុំភ្លេចបាទជួយចុច like និង share ផងបាទដើម្បីជាកម្លាំងចិត្តទៅដល់បងប្អូនកីឡាករដែលជាទំពាំងបាទទំពាំងនេះគេថាថ្ងៃក្រោយតនាថាខ្លាយទៅជាឫស្សីដ៏រឹងមាំហើយ បាទហើយអរគុណដល់ Cambodia DTA UHD ប្រព័ន្ធទូរទស្សន៍ករណបឈានមុខគេក្នុងប្រទេសជាតិកម្ពុជាអើហើយទៀតកន្លែងនេះបាទកីឡាករផលសផាតអចាប់អោបអោបលោកគ្រូសានវាសនាក៏ជួយសម្រួលកីឡាករទាំងពីរដើរចូលទាត់ជើងក្រោមមកជើងសងមួយរបស់ឆារីអើដើរចូលក្តាប់ដៃក្តាប់ដៃសងទៅសងមកដើរចូលដើរចូលបោះជង្គង់មួយខ្វោកអេសិស្សប្អូនរបស់ហាន់ពីរណាបាទពូឆារីនេះ ហាន់ពីរពីម្សិលមិញហ្នឹងបាទធ្វើឲ្យកីឡាករ kick boxing របស់ចិនហ្នឹងខ្ពាកទឹកពីរចាប់អោបជាប់លោកគ្រូក៏ជួយសម្រួលសិនបាទបងប្អូនកុំភ្លេចជួយចុច like និង share ឲ្យបានច្រើនច្រើនអាយអូយនេះវត្តកតុយមួយមួយជើងបន្ថែមទៀតណែចាប់អោបជាប់ចាប់អោបជាប់បាទលោកគ្រូអញ្ញាការ៉ាលោកគ្រូសានវាសនាញែកដើរចូលទាត់មួយជើងកន្លែងនេះផលសផាត់ថយទាត់មួយជើងមួយជើងសងវិញទៅខុសអាអាយអូយប្រាប់តែចំកចាប់ហើយ 2ចប់ទឹកទី ចប់ទឹកទី2 2បាទទឹកទី3ហើយអត់អាចស្ទាបស្ទង់បានទេបាទគួយគួយបាទពួកយើងបានតាំងចិត្តដូចគ្នាបាទមកដើម្បីឈ្នះបាទទាំងបង្គោលក្រហមនិងបង្គោលខៀវបាទអោបមួយជាការស្វាគមន៍បង្គោលក្រហមផលសុផាតបង្គោលខៀវពៅឆារីធាក់មួយលោកជួយស្រាំតត់មកជើងទៀតតត់សងរបស់ផលសុផាតវិញអាយ៉ាក្តៅហើយណែតត់កាប់តឡាឆ្វេងមួយរបស់ពៅឆារីតត់មួយទៀតខៅឆ្វេងស្រាំចូលធាក់ទៅធាក់មកណែអាយយលោកជួយអាកដាលបាទសុំមើលតិច បង្គោលស បាទមកបង្គោលសបង្គោលខៀវបាទសុំសេរីតិចសិនកន្លែងហាមខាត់អត់បានទេបាទទឹក3ហើយបាទសុំជួយមើលគ្នាបន្តិចសិន ភៀវនេះមិនធម្មតាទេបងប្អូនណាតម្រង់វាយនេះស្តៀងនឹងសោះច្បងរបស់គេបាទស្ទាយមកកណ្ដាលពុំតែមួយហ្មងណាបាទបងប្អូនខមមិនគាត់សរសើរបាទហើយបងប្អូនគាត់សរសើរកណ្ដាលផ្ដល់ឱកាសឲ្យក្មេងៗច្រើននឹងល្អណាស់បាទអរគុណច្រើនបងប្អូនបន្តការប្រកួតបាទញាក់សៃឲ្យទឹក3នេះ បាទបន្តការប្រកួតទៀតទឹក3អាជាស្រ័យដល់ចេតនាចូលទាត់កណ្ដាលមួយសងស្វេងស្រាមទាត់ឆ្វេងចារី1 2ទាត់ឆ្វេងទៀតទៅសុផាតសងវិញ1 2 1 2លើគ្នាបោះជង្គង់ពីបង្គោលក្រហម បាទលោកគ្រូអាញាកដាលវាសនាបាទញែកសិនណែកាត់តឡាជួយស្រាំពីបង្គោលក្រមសពីបង្គោលគៀវជួយស្រាំដូចគ្នាអានឹងមិនគេហៅថាអ្នកលេងគុណខ្មែរអានឹងមិនគេហៅថាលេងគុណខ្មែរអានឹងមិនគេហៅថាលេងគុណខ្មែរមួយពីរមួយពីរបោះជង្គង់ចឹងហ៎អេអេបាទផលសបាតនិងបៃចារីណាបាទទឹកមួយប៉ុណ្ណឹងគូទី1ប៉ុណ្ណឹងហើយណែណែដើរចូលកាត់តឡាជួយមួយសផ្សេងតក់ស្ដាំពីបង្គោលគៀបបៃចារីចារីសុផាតសុផាតញាក់ញោចញាក់ញោចតក់ជើងក្រោមមួយពីបៃចារីសុផាតញាក់មួយទៀតធាក់ចូលទៅបាទលុកផ្សេងស្ដាំធាក់ផ្សេងស្ដាំរបស់បៃចារីចូលមួយពីរបោះជង្គង់កែងកែងអូយណែបាទទឹក3ក្តៅម៉ាស៊ីនចាប់ផ្ដើមឆេះហើយតែតតឆ្វេងមួយទៀតណែចូលចូលចូលជួយស្ដាំកៅជួយកំពីបង្គោលទៀវជួយស្ដាំពីបង្គោលក្រមតក់ទៅតក់មកនឹងនឹងធាក់ទៅរបស់បង្គោលក្រហមលូកនៅស្ដាំបានមួយទៀតពីបងសបាតសបាតញោចញាក់ចរីថាកៅស្ដាំមួយធាក់ធាក់ទប់គ្នាជួយស្ដាំជួយស្ដាំតត់កាត់តម្លៃស្ដាំពីបង្គោលខៀវធាក់ដូចគ្នាតត់ឆ្វេងពីបង្គោលខៀវជួយស្ដាំចាប់គ្រាគ្រាគ្រាលោកគ្រូស្អាតស្នាញចាប់អោបញ៉េចេញសិនណែណែញោចជ្លូជ្លូជ្លូតត់កាត់តម្លៃជួយស្ដាំណែលុកឆ្វេងញាក់ញាក់លុកស្កៅជួយស្ដាំអាយ៉ាអាយ៉ាតត់កជួយតត់សវិញក្រពីបង្គោលខៀវ បាទ អូហូយ ពីរទឹកដោយឯកច្ឆន្ទជូនអបអរសាទរបង្គោលខៀវបើឆារីអាឆារីម្នេះ